បាទសួស្តីបងប្អូនអរគ្នាហ្នឹងហើយមានបងប្អូនជាងខ្លះគឺគាត់អត់ទាន់ដឹងពីម៉ាស៊ីនកុំព្យូទ័រនៅថាគាត់មិនថាគាត់ទៅរៀនទេជួនកាលគាត់គាត់ធ្វើយូរឆ្នាំយូរខែដែរគាត់ថាអត់ដែលប៉ះម៉ាស៊ីនកុំព្យូទ័របែបនេះឬក៏អត់ដែលប៉ះឲ្យសោះអញ្ចឹងអញ្ចឹងខ្ញុំមកប្រាប់តិចតួចណាបងប្អូនអញ្ចឹងយើងប្រាប់ទៅលើការកែពុំបងប្អូនឥឡូវយើងរកមើលពុំដែលយើងត្រូវកែត្រូវកែពុំអីឥឡូវខ្ញុំលើកឲ្យបង្ហាញពុំនេះមួយណាព្រោះពុំនេះយើងស្រួលបង្ហាញជាងគេ ពុំផ្សេងផ្សេងយើងពិបាកបង្ហាញឥឡូវការកែពុំហ្នឹងកែយ៉ាងម៉េចអញ្ចឹងបងប្អូនចង់កែវាអង្គលធ្នេឬក៏យ៉ាងម៉េចឲ្យវាទំហំធំជាងមុនឬក៏យ៉ាងម៉េចអីចឹងណាតោះឥឡូវយើងចូលទៅមើល menu ហើយជាកន្លែងកែពុំនេះនេះគឺជាកន្លែងកែពុំបងប្អូនណាយើងមើលមកទី1ទី2ទី3ទី4យ៉ាងណាចុចឡើងនោះមកកន្លែងកែពុំហ្នឹងឃើញទេវាលោតសញ្ញាបែបនេះអញ្ចឹងបងប្អូនមកដឹងពីសញ្ញារបស់វាសញ្ញាគោលដៅធំធំមាន3ខាងលើណាវាមានសញ្ញាកែធ្នេ កែកូតហើយនឹងកែលបឿនអានេះលបឿនហាស់លបឿនវាហ្នឹងអញ្ចឹងខ្ញុំអត់លើកហេតុផលអាពីរនេះទេខ្ញុំលើកតែអានេះមួយចាំជុលហ្នឹងអានោះចាំធ្វើវីដេអូក្រោយទៀតហ្នឹងហើយអញ្ចឹងមកដឹងពីវាអានេះយើងកលពុំបងប្អូនសញ្ញាវានេះនេះសញ្ញានេះអាអាមានជ្រុងខាងលើហើយមានសញ្ញាព្រួញមួយហ្នឹងអាហ្នឹងហើយនឹងជ្រុងខាងក្រោមមួយទៀតហ្នឹងអាហ្នឹងគឺសញ្ញាអង្គលពុំទាំងមូលមកអញ្ចឹងយើងចង់អង្គលវេទនាតន័យអញ្ចឹងយើង save វាហ្នឹងមកយើងចុចអានេះមក save មកអញ្ចឹងមកវារត់មកហ៎ ពុំរត់ទៅអញ្ចឹងយើងចង់កិលវាទៅឆ្វេងទៅស្ដាំអីអាស្រ័យនៅលើយើងបញ្ជាអានេះហ្នឹងអាស្រ័យលើយើងបញ្ជាវាទៅតាមហ្នឹងគេទៅចង់ទៅឆ្វេងយើងចុចមកឆ្វេងចង់ទៅលើយើងចង់ទៅមុខទៅមុខយើងចុចឲ្យលើចង់មកក្រោយចុចអានេះអាក្រោមស្ដាំអានេះចឹងទៅហើយជ្រុងវាទៅតាមកលៈស័កហ្នឹងបងប្អូនហើយយើងកែហើយយើងចុច save ចេញទៅវិញធម្មតាអញ្ចឹងមកអានេះដោយសារខ្ញុំអត់កែខ្ញុំកែបន្តិចហើយ save វាអញ្ចឹងអញ្ចឹងវាលោតបែបនេះបងប្អូនចុចបន្តតាមនោះទៀតទៅOK អញ្ចឹងមកដឹងពីសញ្ញានេះមួយទៀតខ្ញុំប្រាប់តែសញ្ញាសំខាន់សំខាន់ណាសញ្ញាអត់សំខាន់ខ្ញុំអត់ទាន់ប្រាប់ទេអានេះគឺសញ្ញាកែគោលដៅអានេះកែអក្សរ S នេះកែអក្សរនេះកែអានេះយើងចង់ដាក់នៅទីណាអញ្ចឹងយើងចុច save វាមួយទៀតមកយើងវារត់ទៅឲ្យចូលវារត់ទៅឲ្យឥឡូវយើងកែដាក់តាណាក៏ដូចតែគ្នាដូចតែយើងកែពុំមុននឹងដែរទេណាយើងកែមកអូវាឆ្វេងស្ដាំហ្នឹងចង់ដាក់តាណាធម្មតាពុំយើងនៅតំណឹងមែនទេយើងមើលទៅនេះពុំយើងវានៅតំណែងត្រូវនៅឲ្យត្រូវជួវាមិនអាចឲ្យវាប្រឆិតយ៉ាងបានទេអញ្ចឹងយើងកែយើងដាក់កន្លែងនេះមកស្វែងនេះកន្លែងកន្លែងមើលវាណាបងប្អូនកន្លែងនេះព្រោះអានេះវាអត់មានសញ្ញាបុកដកសម្រាប់មករីកអានេះអត់មានទេហ៎អញ្ចឹងយើងមើលកន្លែងនេះជើកន្លែងហ្នឹងគឺសម្រាប់ឆែកមើលចាំមកចង់ទៅលើទៅលើទៅក្រោមទៅក្រោមចឹងមកដល់ពេលយើងមើលគិតថាយើងចំប្លង់ល្អនេះប្លង់ទី2របស់វាអានេះប្លង់ដើមអានេះប្លង់ទី2អញ្ចឹងបងប្អូន save វាមកហេចុច save វាមកមួយទៀតមកហើយអាហ្នឹងមកមួយទៀតឃើញទេវាត្រូវប្លង់មុនហ្នឹងវានៅតែនេះឥឡូវវានៅនេះវិញឥឡូវខ្ញុំឧទាហរណ៍ឲ្យមើលអត់អូអានេះពិបាកតិចអញ្ចឹងខ្ញុំខ្ញុំយកប៉ុណ្ណឹងបងប្អូនសង្ឃឹមយល់ហើយអានេះគឺកន្លែងកំណត់ធ្នេអញ្ចឹងវិលកន្លែងនេះអញ្ចឹងបងប្អូនគូធ្នេមុនប៉ុន្មានឥឡូវរាប់មើលមកចូលជាក់ស្ដែងទាំងអស់គ្នាប្រហែលមកចូលណាបងប្អូនមើល1 2 3 4 5 6 7 7ជុលពីលើមកក្រោម7ជុលអញ្ចឹងបងប្អូនចង់កែមិនកែវាឲ្យញឹកជាងមុនឬក៏9ជាងមុនឥឡូវថាយើងចង់ឲ្យ9ជាងមុនចុចយ៉ាងមកណែយើងត្រូវដឹងកំណត់ធ្នេថាយើងគូមុនដាក់ដាក់កំណត់ធ្នេប្រហែលណាយើងចុចមកណែយើងដាក់ all កែកំណត់ធ្នេទាំងអស់យើងដាក់ all មកបើកាត់យើងដាក់តិចតួចយើងដាក់ n មកឥឡូវខ្ញុំដាក់ទាំងអស់ហើយមើលខ្ញុំចង់ឲ្យ9ទាំងអស់ទៅស្មើគ្នានេះកំណត់ធ្នេមកពីមុនខ្ញុំដាក់3.6ធ្នេវាខ្ញុំដាក់3.6អញ្ចឹងអញ្ចឹងឥឡូវខ្ញុំអត់ដាក់3.6ទេខ្ញុំកែវា9ជាងហ្នឹងខ្ញុំដាក់អឺ6.0ចុះឥឡូវខ្ញុំត្រង់ឲ្យឲ្យស្រួលយល់ហើយយើងគ្រីសវាមកខ្ញុំឃើញវា9ជាងមុនទេបងប្អូនគេពីមុន7មួយជុលឥឡូវតែ4មួយជុលទេហ្នឹងទេអាហ្នឹងកន្លែងកំណត់ធ្នេឡើងវិញហើយបងប្អូនចង់ដាក់ឲ្យញឹកវិញ save យើងដូចគ្នាចុច save យើងដូចគ្នាចុច save មួយទៀតដដែលដូចគ្នាចង់កែទាំងអស់ដាក់ all ដូចគ្នាយើងដាក់កំណត់ឡើងវិញមកចង់ឲ្យញឹកជាងមុនទៀតដាក់2.5អីចឹងមកអូជាមួយ save វិញឃើញ OK ត្រឹមតែញឹកជាងមុនទៅទៀតអាហ្នឹងគឺជាសញ្ញាកែធ្នេបងប្អូនអាហ្នឹងហើយអឺអានេះគឺជាផ្សេងផ្សេងទៀតត្រង់សេអានេះអង្គលហើយនឹងកន្លែងកែជាងទៀបពុះទៀបនិយាយទៅអានេះកន្លែងលុបធ្នេអានេះកន្លែងឆ្កឹះបន្ថែមធ្នេច្រើនបងប្អូនច្រើនអញ្ចឹងអឺវីដេអូវែងពេកបញ្យល់អត់អស់ហើយណាហើយចាំនៅធ្វើវីដេអូលើក្រោយក្រោយទៀតពីសញ្ញាទាំងអស់ហ្នឹងហើយបើបងប្អូនឆ្ងល់នៅសញ្ញាណាមួយក្នុងនៅចំណោមសញ្ញាទាំងអស់ហ្នឹងបងប្អូនថត screenshot មួយមករួចផ្ញើដាក់ក្នុង comment មកក៏បានដែរ។ ព្រោះឥឡូវយើងអាច comment បានហើយទាំង TikTok ទាំង Facebook ហ្នឹង comment បានអញ្ចឹងបងប្អូនដាក់ comment រូបភាពហ្នឹងមកខ្ញុំនឹងបញ្យល់ឲ្យលម្អិតមួយមួយធ្វើវីដេអូឲ្យរឿងខ្លីហ្នឹងបន្តិចនេះវែងពេកពិបាកមែនតើអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ការមើលបងប្អូនអរគ្នា។